បាទសួស្តីបងប្អូនអ្នកនេះថ្ងៃនេះមានវីដេអូខ្លីមួយចែករំលែកតទៅជាមួយនឹងឆ្នាំជាបាលជំងឺផ្ដាសាយមន់រួមជាមួយនឹងវ៉ាក់សាំងមន់ដែលយើងផ្ញើទៅខាងកកោដូចជាស្រុកម៉ាឡៃហើយយើងនិយាយពីម៉ាឡៃមុននៅប្រទេសមានជ័យអញ្ចឹងគឺឈុតឆ្នាំជាបាលនឹងជំងឺផ្ដាសាយមន់អញ្ចឹងយើងផ្ញើតាមក្រុមហ៊ុនវិរៈមន្តធំមួយថ្ងៃដល់ហើយអញ្ចឹងបងប្អូនអ្នកនេះចិញ្ចឹមមន់ឬក៏ទាដែលមានបញ្ហាផ្ដាសាយហើយមុខហៀសបោឬក៏រាកសរាកខៀវចំពោះមន់ទាដែលមានអាការៈបែបហ្នឹងយើងអាចព្យាបាលបានក្នុងករណីហ្នឹងម្ចាស់សត្វដែលឧស្សាហ៍ព្យាយាមរួមជាមួយនឹងយើងបានចាក់ថ្នាំបង្ការចាក់ថ្នាំវ៉ាក់សាំងការពារជំងឺបានត្រឹមត្រូវគឺយើងប្រើថ្នាំព្យាបាលពពួកអេរីវីតាជាមួយនឹងអំពីកូលរួមបូកជាមួយនឹងប៉ារ៉ាស៊ីនគឺហើយនឹងណូផរ៉ាល់យើងរយៈពេល3ថ្ងៃទៅ5ថ្ងៃជាប់គ្នាគឺជាបាន 90% ចំពោះនឹងមន់ផ្ដាសាយចំពោះដែលនេះគឺបងនៅខាងស្រុកកកោខេត្តពោធិ៍សាត់គឺមានវ៉ាក់សាំងដែលបងប្អូនមួយចំនួនឈ្មោះថាវ៉ាក់សាំងគោវ៉ាក់សាំងជ្រូកវ៉ាក់សាំងឆ្កែហ្នឹងវ៉ាក់សាំងឆ្មាដែលយើងវិញខ្ចប់ដោយរបៀបណាគឺយើងមានជាធុងស្នោហើយយើងផ្ញើតាមក្រុមហ៊ុនព្រះបុណ្យធម្មតែមួយថ្ងៃគឺដល់ហើយចំពោះវ៉ាក់សាំងហ្នឹងគឺយើងបានវិញខ្ចប់ត្រឹមត្រូវយកចេញពីទូវ៉ាក់សាំងមកគឺយើងវិញខ្ចប់ជាមួយនឹងឡាំងស្នោយើងដាក់តកក់នឹងហ្នឹងដើម្បីរក្សានៅសីតុណ្ហភាពមួយសមស្របសម្រាប់រក្សានៅសីតុណ្ហភាពឲ្យវ៉ាក់សាំងវាមានគុណភាពធម្មតាអញ្ចឹងគឺគាត់មានយក KTG មានថ្នាំសម្រាប់មេរោគអញ្ចឹងខាងលើនេះជាថ្នាំសម្រាប់មេរោគមានន័យថាយើងយកទៅសម្រាប់សម្អាតរំងាប់មេរោគនៅក្នុងទ្រុងជំនួយទ្រុងឬក៏មុនដាក់មន់ឯហ្នឹងគឺយើងបានហើយនេះជាមួយនៅខាងស្រុកកកខេត្តពោធិ៍សាត់ហើយមានវ៉ាក់សាំងញូកាអែលញូកាអឹមវ៉ាក់សាំងអត់វ៉ាក់សាំងកំបូរ៉ូរួមជាមួយនឹង KTG ផងដែរអញ្ចឹងបងប្អូនអ្នកគ្នាដែលចិញ្ចឹមមិនថាមន់ទាទេជ្រូកគោកបៃឆ្កែឆ្មាអីហ្នឹងគឺយើងមានវ៉ាក់សាំងផ្ញើបានតាមគ្រប់ខេត្តក្រុងហើយអាចតំណាក់តំណងតាម Telegram លេខ3ខ្សែដែលខ្ញុំដាក់នៅលើវីដេអូហ្នឹងសិតតែមានលេខ Telegram ទាំង3រួមជាមួយនឹង Facebook page កុំភ័យឡើយបែបនេះមកយើងអាចឆាតមកដើម្បីប្រឹក្សាយោបល់មានចងល់អាចសាកសួរបន្ថែមនឹងផ្ដល់យោបល់បច្ចេកទេសអ្នកអងជាមួយនឹងការចិញ្ចឹមមន់ទៀតបាទអរគុណសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះសូមអរគុណសូមជម្រាបលា